Good morning, ladies and gentlemen. Welcome back to learning English Khmer. How to you? Your and your បាទអរុនសួស្តីកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសខ្មែរថ្ងៃនេះយើងរៀនជាមួយគ្នាអំពីការប្រើប្រាស់ពាក្យ Your ហើយនឹងពាក្យ Your ប៉ុន្តែមុនជូនដល់នៃការសិក្សាមេរៀននេះសូមជួយចុចពាក្យជាវឬពាក្យ Subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផង Okay everyone ថ្ងៃនេះយើងរៀនជាមួយគ្នាអំពីការប្រើប្រាស់ពាក្យ Your ហើយនឹងពាក្យ Your ពាក្យទាំងពីរម៉ាត់នេះគឺអានដូចគ្នាប៉ុន្តែការប្រកបពាក្យខុសគ្នាទី1អានថា Your អក្សរ Y O U apostrophe R E អានថា Your ស្មើពាក្យពេញគឺ You are អ្នកគឺ contraction or short form ចឹងប្រើនៅក្នុងទម្រង់កាត់ឬក៏ប្រើនៅក្នុងទម្រង់កាត់ណាគេប្រើក្នុងទម្រង់កាត់ឬក៏ទម្រង់ខ្លីឧទាហរណ៍ថា examples You're a student You're a student អ្នកគឺជាសិស្សម្នាក់ពាក្យពេញគឺ You are a student អ្នកគឺជាសិស្សម្នាក់ពាក្យទី2អានថា You're cute អ្នកគឺស្អាត You are cute គេស្មើ You are cute ទី3 You're learning English អ្នកគឺកំពុងរៀនភាសាអង់គ្លេសស្មើនឹង You are learning English អ្នកគឺកំពុងរៀនភាសាអង់គ្លេសអូខេឥឡូវយើងទៅមើលទី2ទាំងអស់គ្នាអានថា Your ដែរគេ Your ដែរអានថា Your ប្រកបជាមួយនឹងអក្សរ Y O U R ប្រែថារបស់អ្នកពាក្យ Your នេះប្រើនៅក្នុង possessive adjective refers to something person has or own ចឹងប្រើជាលក្ខណៈគុណនាមកម្មសិទ្ធិដើម្បីបញ្ជាក់ថាជាកម្មសិទ្ធិរបស់នរណាម្នាក់ឬក៏កម្មសិទ្ធិអ្នកណាផ្ទាល់ឧទាហរណ៍ Your book សៀវភៅរបស់អ្នកពាក្យពេញគឺ The book belong to you គេមានអត្ថន័យថា The book belong to you សៀវភៅគឺជាកម្មសិទ្ធិរបស់អ្នក Your mother is tall ម្ដាយរបស់អ្នកគឺខ្ពស់ Your car is expensive ឡានរបស់អ្នកគឺមានតម្លៃថ្លៃ Okay everyone ចឹងការប្រើប្រាស់ពាក្យទាំងពីរនេះគឺខុសគ្នាណាអានដូចគ្នាសរសេរខុសគ្នា Your មួយប្រើនៅក្នុងទម្រង់កាត់ឯ Your មួយទៀតប្រើនៅក្នុង possessive adjective ប្រើនៅក្នុងគុណនាមកម្មសិទ្ធិអូខេអញ្ចឹងវីដេអូគ្រូអំពីការប្រើប្រាស់ពាក្យ Your ហើយនឹងពាក្យ Your លោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសង្ឃឹមថាកូនទាំងអស់គ្នាចេះប្រើពាក្យទាំងពីរណាពាក្យទាំងពីរនេះពាក្យ Your ហើយនឹងពាក្យ Your